បាទអញ្ញាគ្រូជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំទីនេះហើយសូមបងបារម្ភប្រិយមិត្តនោះតាមដាននៅអត្ថបទព័ត៌មានមួយបាទតកតឹងនឹងតារាចម្រៀងបាទលោកមួនម៉ារ៉ានៅតែសង្ហាក្មេងតតដែលបាទទោះបីជាវ័យរបស់លោកនឹងខ្ទង់ 40 ឆ្នាំទៅហើយបាទភ្នំពេញជាជាក់បងប្អូនប្រិយមិត្តជាច្រើនបានស្គាល់ជាច្បាស់ហើយតារាចម្រៀងលោកមួនម៉ារ៉ាដែលជាម្ចាស់បទកាដូក្មេងន
ដែលលោកមានវ័យដល់ទៅ31ឆ្នាំរូបនេះបានមានរូបរាងនិងមុខមាត់បាទរបស់លោកនៅតែក្មេងបាននឹងសង្ហានៅឡើយធ្វើឲ្យមហាជនជាច្រើនសរសើរគ្រប់គ្នាគួរបញ្ជាក់ផងដែរថា លោកមួនម៉ារ៉ាបើទោះបីជាមិនបានបន្តអាជីពតារាចម្រៀងដូចមុនតែនៅមិនឆ្ងាយពីសិល្បៈនោះទេដោយលោកងាកមុខនិពន្ធបទចម្រៀងវិញម្ដងសម្រាប់បងប្អូនជំនាន់ក្រោយយ៉ាងណាមិញលោកកំពុងរស់នៅមានសេចក្តីសុខជាមួយនឹងភរិយានិងកូនប្រុសស្រីចំនួន 2នាក់បាទយ៉ាងមានសុភមង្គលឆ្នាំនេះលោកមួនម៉ារ៉ាមានវ័យដល់ទៅ31ឆ្នាំ តែសម្រាប់របស់លោកហាក់មិនប្រែប្រួលប៉ុន្មាននោះទេមហាជនដែលធ្លាប់ស្រឡាញ់និងចូលចិត្តចម្រៀងរបស់លោកកន្លងមកទើបតែមិនជឿថាលោកមានវ័យច្រើនបែបនេះឡើយក្នុងនោះដែរកាលពីឆ្នាំ2018កន្លងទៅលោកមួនម៉ារ៉ាក៏បានចេញបទចម្រៀងមួយបទដែលមានចំណងជើងថាលើកទូរស័ព្ទតែហាក់មិនសូវទទួលការគាំទ្រប៉ុន្មាននោះឡើយដោយឡែកគេចាំបានថាលោកមួនម៉ារ៉ា ធ្លាប់ជាតារាចម្រៀងដែលបោះសម្លេងកាលពីដប់ឆ្នាំមុនដែលបទល្បីៗរបស់លោកមានដូចជាអូនទៅភ្នំពេញកាណូបាកាដូអត់ណីជាដើម